ជុំរៀបសួរបាទលោកគ្រូឆាងសារីមកទៀតហើយតោះយើងមករៀនភាសាជាមួយលោកគ្រូទាំងអស់គ្នាបាទអត់មានបញ្ហា No problem. ខ្ញុំព្រួយបារម្ភ I'm worried. ខ្ញុំអផ្សុក I'm bored. ខ្ញុំខ្មាស់គេ I'm embarrassed. ខ្ញុំច្រឡំ I'm confused. ខ្ញុំខឹង I'm angry. ខ្ញុំខ្លាច I'm scared. ខ្ញុំខូចចិត្ត I'm hurt. បន្តិចបន្តួច A little bit. ខ្ញុំសប្បាយចិត្ត I'm happy. ខ្ញុំពិបាកចិត្ត I'm sad. ខ្ញុំរវល់ I'm busy. ជួបគ្នានៅមេរៀនលើកក្រោយទៀតសូមអរគុណសូមជម្រាបលា